ចំណុចទី3ចំណេះដឹងអំពីប្រៈគឺជាចំណេះដឹងដែលគេនិយាយច្រើនប៉ុន្តែនៅតែអត់មានអ្នកយល់បានច្រើនទេដាសាអីដាសាគ្រប់គ្នាត្រូវបានកាត់ឡាងមកនៅក្នុងសង្គមដែលប្រាប្រាស់លុយហើយបើកភ្នែកមកគឺលុយគឺជាអតិភិបដូច្នេះមើលប៉ុណ្ណាក៏ពិបាកយល់ដោយសារធាតពិតមនុស្សចេះចាយលុយដើម្បីផ្គត់នៅសេចក្តីត្រូវការរបស់ខ្លួន ប៉ុន្តែការឲ្យតម្លៃទៅលើលុយគឺមានអ្នកយល់ដឹងតិចនៅឡើយហើយយល់ផ្ទុយនឹងច្រើននៅក្នុងលក្ខខណ្ឌសឹងតែ180ដឺក្រេផ្ទុយទៅនឹងការពត់ដែលធ្វើឲ្យការទៀងត្រឡប់មកឲ្យពិចារណាលើរឿងហ្នឹងវិញคล้ายជារឿងចម្អកលော့លើយឧទាហរណ៍យើងឃើញមានទស្សនៈបិទទូជាច្រើននិយាយលើលោកនិឋានលុយອາດអាចពេញសុភមង្គលបានលុយອາດអាចពេញអ្វីៗគ្រប់យ៉ាងដែលយើងធ្លាប់គិតការយើងនៅក្រហ្នឹងបានទេควรតលើពាក្យហ្នឹង មានអ្នកខ្លះស ਾਇ តថាអានឹងទស្សនវិជ្ជាមិនជាការពិតឲ្យបើមិនជាលើកពាក្យថាដំឡៃរបស់មនុស្សអត់សំខាន់ទៅលើលុយដែលគេមានអ្នកខ្លះក៏ថាចេះតែមានហើយចេះតែនិយាយអានឹងនេះអត់លុយនិយាយចឹងមនុស្សដែលនិយាយចឹងនិយាយទស្សនវិជ្ជាទាំងអស់ហ្នឹងគឺជាមនុស្សដែលគ្មានសមត្ថភាពរលុយ ប៉ុន្តែខ្ញុំគិតថាមនុស្សដែលអត់មានលុយច្រើននៅលើโลกនេះមានច្រើនជាងមនុស្សដែលមានលុយនឹងឯងពួកអ្នកដែលមានលុយជាមហាសិទ្ធិជាសិទ្ធិដែលមានភ័យរោចតិចឯងនៅក្នុងចំណោមប្រជាជនដែលរស់នៅក្នុងពិភពโลกប៉ុន្តែបើផ្អែកទៅលើសុភមង្គលខ្ញុំខ្លួនឯងខ្ញុំខ្លួនឯងជឿថាមនុស្សច្រើនណាស់ដែលរស់នៅក្នុងសុភមង្គលពេញលឹងនៅក្នុងជីវិតគេហើយមិនចាំបាច់មានលុយអង្គុយលឺឡានថ្លៃដោយគាត់ទេខ្ញុំជឿថាអញ្ចឹងខ្ញុំនៅតែនិយាយថាអញ្ចឹងទោះបីជាយើងមើលវីដេអូនេះហើយយើងសើចចំអកបែបណា បងអត់ខ្លាចនៅក្នុងការញីអអ្វីមួយដែរជាការបិទប្រាប់ពួកយើងហើយបងចង់ឲ្យយើងស្ដាប់ពីចំណុចលុយនឹងឲ្យច្បាស់ណាដោយសារយើងយល់ខុសអំពីលុយនឹងហើយដែលធ្វើឲ្យយើងលះបងរបស់មានតម្លៃជាច្រើននៅលើលោកដែលយើងស្ដាអត់បានវិញទេនៅពេលយើងមានលុយ ជាងរវវាអត់បានវិញទេខូចខាត់ជារៀងរហូតពាក្យនេះអ្នកដែលធ្លាប់តាមតាមដានផេកម័យសនសេរីឬជាញឹកញាប់ហើយបើបសិនជាប្អូនបាត់អ្វីៗទាំងអស់ហើយប្អូនដូរមកយកលុយប្អូននៅតែជាមនុស្សចោរមិនទៀតគ្រាន់តែមានលុយវាអត់អាចមានលុយនឹងហើយខ្លៃជាមនុស្សអស់ចាយហើយមានលុយសិនទៅចាំគិតបាទត្រឹមមានលុយញ៉ាំបាយបងគិតថាប្អូនមានលុយញ៉ាំបាយប៉ុន្តែលើនឹងនៅក្នុងកន្លែងនេះយើងអត់ជិះគ្នាតបគ្នាអំពីរឿងមនុស្ស មានកូនតម្លៃឬមនុស្សចោលមាសៀតទេនៅក្នុងជីវិតរបស់ពួកគេគ្មានអ្នកណាຮູ້បានលើ100ឆ្នាំទេមាននេះមានតិចទូចមែនទែនដល់មួយភាគរយនៃប្រជាជនសរុបផងយើងនិយាយពីទស្សនវិជ្ជានឹងហ្នឹងឯងយើងនិយាយពីជំនាញបច្ចេកទេសដែលយើងត្រូវការចាំបាច់ហើយនៅក្នុងចំណុចទី3ហាក់ឲ្យបងនិយាយពីរឿងលុយបងចង់ឲ្យពួកយើងយល់ថាការបង្កើតលុយគឺជាប្រព័ន្ធហើយវាតេកតងជាមួយនឹងការគិតជាប្រព័ន្ធនៃគុណិតរបស់មនុស្សម្នាក់ម្នាក់มันតេកតងជាមួយនឹងការធ្វើការខ្លាំងបានបានលុយទេ ណឹងហើយក្លាយនឹងងងយម្ដងទៀតណាមិនធ្វើកា8ម៉ោងបានលុយ1000បងអូនធ្វើកា16ម៉ោងយកលុយ2000ថែម4ម៉ោងទៀត20ម៉ោងដល់ប័យយកលុយ2500ហីមិនអញ្ចឹងហីកាគិតអញ្ចឹងហ្នឹងហើយដែលធ្វើឲ្យយើងមានបញ្ហាកាគិតហ្នឹងហើយដែលធ្វើឲ្យយើងខុសពីបុគ្គលជោគជ័យទាំងអស់នៅលើโลกបងនិយាយពាក្យបុគ្គលជោគជ័យសម្រាប់បងបុគ្គលជោគជ័យគឺជាមនុស្សដែលគិតដោយវិធីត្រឹមត្រូវដែលអាចរកលុយបាន ទាំងរះសាបាននៅគុណតម្លៃនៅក្នុងជីវិតរបស់គាត់កសាងលុយពិបាកដៃតទេມັນបង្កហើយអ្នកណាឈឺចាប់ມັນកេងប្រវាញ់បោកបញ្ឆោតឲ្យมันធ្វើអំពើខុសច្បាប់សុំចាំពាក្យហ្នឹងណាហ្នឹងហើយបុគ្គលជោគជ័យទាំងនោះយងឃើញមានច្រើននៅលើโลกនេះបានបង្កើតនៅអ្វីមួយដែលអស្ចារ្យអាចឆៈរយៈជីវប្រព័ន្ធនៃការបង្កើតលុយឲ្យគាត់សំបីតទៅពេលគាត់កំពុងកេងនេះគេហៅថាអ្នកមានពិតប្រកប គឺជាប្រព័ន្ធរកលុយដែលបង្កើតចេញពីផ្នែកគណនិករមិនមែនមានន័យថាធ្វើការហ្វ្រីឡង់បាន400ទៅតែធ្វើការហ្វូលថែមឲ្យបាន800លួចលក់អនឡាញខាងក្រៅ400ទៀតថែមការនិយាយផ្ទះឲ្យគេ400ទៀតមានន័យថាចង់បង្កើនចំនួនត្រូវបង្កើនម៉ោងពេលធ្វើការនោះទេនេះគឺជាការគិតខុស ការគិតខំពីមជ្ឈបាយនៅក្នុងការរស់លុយនឹងហើយដែលយើងមានគំនិតខុសគ្នារវាងការយកលុយទៅប្រើឬក៏ផ្កាប្រើខ្លួនឯងរកលុយការយកលុយទៅប្រើបងខ្ញុំមានលុយណយកទៅប្រើហោតទៅលុយហ៊ានមិនបានហោតទៅលុយចាយមិនបានព្រោះនឹងបានលុយណយកទៅប្រើដូចគេអ្នកមានអ្វីដែលបងដឹងមិនចង់ប្រាប់យើងថាជិះបើសិនជាឥឡូវនឹងយើងមានលុយ150ដុល្លារដែលសាយើងស្ម័គ្រចិត្តធ្វើការអ្នកកឡែងធ្វើការមួយឬមួយកប៉ាម៉ាក់យើងឲ្យលុយ10000ក្នុងមួយថ្ងៃមួយខែយើងមាន300000 300000រៀលដើម្បីចាយវាយនៅសាលាបើសិនជាប្អូនយល់អំពីលុយប្អូននឹងមិនត្រូវធ្វើការពេលយប់បន្ថែម8ម៉ោងទៀតឬក៏6ម៉ោងទៀតចាប់ពីម៉ោង5រហូតដល់ម៉ោង1យប់ដើម្បីស្វ័យរលុយប្រាក់ខែ150ដុល្លារបន្ថែមទៀតដើម្បីយកមកអន្សោមទុកឬក៏មលោះយកម៉ូតូមលោះយកឡាននេះ បងនិយាយចឹងមិនមែនមានងៃថាអ្នកដែលធ្វើការក្រៅម៉ោងបន្ថែមពីលើការរៀនពេញម៉ោងហ្នឹងគឺជាការជ្រើសរើសខុសទេអ្នកខ្លះអាចមានចម្រើសដូចប្អូនទេក៏អាចមានចម្រើសស្អោះក៏អាចមានលុយ10,000ដែលប៉ាម៉ាក់គាត់ឲ្យទេត្រូវចាំណាគាត់ចង់រៀននៅភ្នំពេញគាត់ត្រូវតែមានតែជួលអញ្ចឹងក៏អាចមានកន្លែងស្នាក់នៅគាត់ត្រូវតែបខំធ្វើការក្រៅម៉ោងរៀននៅសាលាអញ្ចឹងនេះគឺជាកលៈទេសៈលក្ខខណ្ឌផ្សេងមួយទៀតប៉ុន្តែបើសិនជាលក្ខខណ្ឌប្អូនមានការគ្រប់គ្រងពីឪពុកម្ដាយប្អូនអាចមានចាំបាច់អីត្រូវតែធ្វើ អូនអាចទៅធ្វើការដោយស្ម័គ្រចិត្តសុំបីតែគ្មានលុយមកល។ដើម្បីបົດពិសោធន៍បងគាំទ្រពេញទំហឹង។ពីព្រោះងាយគ្នាមិនមែនទេងាយគ្នាមិនថាមិនបង្កើនម៉ោងពេលកំពុងពលកម្មយើងដើម្បីទទួលបានលុយបន្តែមទេប៉ុន្តែបើបញ្ចេញពេលវេលាដែលជាទ្រពមានតម្លៃបំផុតនៅក្នុងជីវិតរបស់យើងយកតែរៀនយកបົດពិសោធន៍ ចំណាយពេលវេលាដែលគេខកគ្នាគេងនៅម៉ោង8យឹងតែធ្វើការម៉ោង11បានមកគេងចំណាយពេលវេលាយោលលុយនឹងដើម្បីយកមកបងថ្លៃអនឡាញរៀននៅ coding រៀនអំពី big data analysis រៀនអំពី marketing management រៀនអំពី communication skill ដែលបងបានប្រាប់ពីខាងដើមប្អូនធ្វើចោះធ្វើត្រូវហើយគឺយោលលុយទៅប្រើនេះហើយគេហៅយោលលុយទៅប្រើគុំច្រឡំថាធ្វើការបន្ថែមម៉ោង7ម៉ោងទៀតនៅពេលយប់ យោលលុយនឹងមកសន្សំដើម្បីខ្លាយទៅជាអ្នកមានណាអត់ទេណាអូនអូនមិនមែនជាវ័យសន្សំលុយទេប្អូនគឺជាវ័យសន្សំក្រេឌីតប្អូនត្រូវតែមានទីតាំងឈរជើងមួយធំរឹងមាំ មានគេឈ្មោះល្អគុណតម្លៃនៅក្នុងទីផ្សារមុនអាយុ40ឆ្នាំពីព្រោះនៅពេលប្អូនអាយុ40ឆ្នាំប្អូនអត់ចង់ចូលអอฟហ្វិសនៅម៉ោង7ចេញនៅម៉ោង5ឬក៏ប្អូនអត់ចង់ធ្វើការនៅក្នុងប្រព័ន្ធទេបងដឹងនៅក្នុងចំណោមគ្នាជាង10នាក់មាន9នាក់ចង់ហ្វ្រីចង់ធ្វើការពីហាងកាហ្វេនេះគឺជានិន្នាការរបស់ពិភពលោកនិន្នាការទៅមុខរបស់មនុស្សគ្រប់គ្នា ពីព្រោះសេរីភាពគឺជាទ្រពសម្បត្តិទី1បង្កើតសុភមង្គលនៅលើโลกនេះមនុស្សគ្មានសេរីភាពគឺគ្មានសុភមង្គលមិនថាគេឲ្យលុយយើង5000ដុល្លារក្នុងមួយខែ10000ដុល្លារក្នុងមួយខែឲ្យតែប្អូនព្រួយស្ទិកជាមួយអ្វីមួយដែលមិនមែនជាសេរីភាពនៅក្នុងការគិតរបស់ប្អូនប្អូនអត់សុខสบายចិត្តទេអញ្ចឹងបើប្អូនចង់បានសេរីភាពនឹងប្អូនចង់ខ្លាយទៅជាអ្នក Freelance ប្អូនចង់មានការងារដែលធ្វើការពីរកន្លែងណាក៏បានប្អូនត្រូវតែបង្កើតនៅគេឈ្មោះ Credit គេឈ្មោះសង្គម គេឈ្មោះជំនាញមែនទេអ្នកខ្លះពូកែជំនាញគេឈ្មោះសង្គមអត់ណាខស ாய் ហ្មងគ្មានណាគេធ្វើការគេភ័យណាគេគ្រាន់តែលឺគេឈ្មោះសង្គមគាត់ធ្លាប់កឹបគេធ្លាប់មានបញ្ហាធ្លាប់ទូកទៅលងកំពង់បំផ្លាញកំពង់ចោលឬក៏ ឆ្លងស្ពានឲ្យរស់ចៅអីចឹងនេះឲ្យគេហៅថា credit សង្គមចំណាយ credit សង្គមមានល្អប្រកែឲ្យໃຫយមានគេជួយជិតច្រើនលើលំដំសង្គមស្ដាប់ទៅដូចលុយប៉ុន្តែធ្វើការអត់កាតអីទាំងអស់ធ្វើអីក៏អត់កាតអត់មានលទ្ធផលនឹងឯងដូចតែគ្នាអញ្ចឹង credit ពីរនឹងប្អូនត្រូវមានហើយមួយទៀតរបស់មួយដែលសំខាន់ជាង credit ពីរនឹងទៀតសំខាន់ជាង credit ពីរនឹងទៀតណាប្អូនគឺសុខភាពប្អូនអត់អាចទៅលក់ឈាមយកលុយនឹងទៅន្ស่อมទាំងម៉ូតូណាត្រូវចាំ បងអាចដើទៅសាលាបានបើប្អូនមានសុខភាពល្អហើយប្អូនមានសុខភាពផ្លូវចិត្តដែលមិនខ្វល់ជាមួយការវេតម្លាយប៉ុនអ្នកដតីប្អូនអាចកសាងក្រេឌីតសង្គមនិងជំនាញបានជាមួយនឹងសុខភាពល្អបើប្អូនអត់មានសុខភាពល្អធ្វើការរៀន8ម៉ោងអត់ធ្វើ assignment ឲ្យគ្រូសុខភាពផ្លូវចិត្តខ្សោយទៅសាលាខ្សោយជាងគេយប់ឡើងត្រូវធ្វើការដល់ម៉ោង12ទៀតយកលុយនឹងទៅម្លោះម៉ូតូឬមួយក៏យកលុយនឹងទៅធ្វើអ្វីមួយដែលប្អូនចង់ទិញដូចជា iPhone អីណា ណ៎ថ្ងៃនេះគឺជាការលក់របស់មានម្ល័យបំផុតនៅក្នុងជីវិតប្អូនគឺលក់យុគវគ្គភាពពេលវេលាដែលប្អូនអាចរៀនចូលយកទៅដូជាមួយឧបករណ៍តិចណូឡូជីដើម្បីឲ្យដូចពួកម៉ាក់ប្អូននៅស្ដាប់នៅឡើយអត់ខឹងហើយអត់ចាក់ចេញអញ្ចឹងបងមានទ្រឹស្ដីមួយជួនប្អូនយកទៅពិចារណាបើចាំអត់បានអាចស្ទិកលឿនជាងស្ទិកនៅពីមុខតុធ្វើការឬក៏ពីមុខតុរៀននៅលើកលែងដុសថ្មិញដែលពេលឡើងអាចឃើញណា លុយសន្សំណាបងអូនវាមានកំណត់វាអត់ធំលឺកំណត់ដែលយើងមាននេះបើយើងមាន150ក្នុងមួយខែយើងសន្សំបានតែ100ទេប៉ុន្តែលុយចំណូលណាបងអូនវាគ្មានកំណត់ទេបងអូនអាចគេរូបាន150 300 400 500 5000 55000 500000ដុល្លារ200000ដុល្លារអាស្រ័យទៅលើការបង្កើនសមត្ថភាពរបស់បងអូនគ្មានកំណត់ទេបើយើងចេះផ្លាស់ប្ដូរផ្នត់គំនិត ប៉ុន្តែការរស់នៅជាមួយការសន្សំនៅលើចំនួនដតដែលបងអត់យកលិញទៅរៀនទេបងខ្លាចរៀនទៅគង់តែមិនចេះអស់លុយបានអីសន្សំការសន្សំវាមានកំណត់ពីព្រោះបងមានតែ150បងអាចសន្សំលើពី150 ប៉ុន្តែបើសិនជាប្អូនចេះប្រើប្រាស់លុយហ្នឹងឲ្យទៅជាការស្វែងរកចំនួនចាយលុយទៅលើគេ50 70 80ឲ្យធ្វើឲ្យមួយសម្រាប់ប្អូនបើយើងចេះផ្លាស់ប្ដូរសមត្ថភាពរូបភាពនិងគុណតម្លៃរបស់យើងនៅក្នុងទីផ្សារវិជាជីវៈអាជីពរបស់យើងនឹងការចំនួន10ដង20ដងលើកពីលើពេលបច្ចុប្បន្នខ្ញុំបានជិះសភៅមួយឈ្មោះថាការជិះចាប់ជាសភៅថ្មីដែលខ្ញុំសរសេរឲ្យមានចំនួន300ទំព័រជាងជាងអ្នកទាំងអស់គ្នាអាច ពីជំនស្វ័យរកសភើការជិះចាប់បើសិនជាយើងរត់ទៅពេញវេលានឹងទម្រាំคล้ายជាអ្នកនិពន្ធអាចបានមើលសភើការជិះចាប់នេះក៏មានមេត្តាការជ្រនដែលអាចតកតងជាមួយនឹងបំណិនជីវិតការលើកទឹកចិត្តខ្លួនឯងនិងការចូលរួមលើកទឹកចិត្តអ្នកនតីដើម្បីប្រើប្រាស់ការជិះចាប់ដែលជាធម្មតាយើងតែងតែជួបនៅក្នុងជីវិតរបស់យើងឲ្យคล้ายជារូបមន្តងាយស្រួលសម្រាប់យើងនៅក្នុងការដោះស្រាយបញ្ហាជីវិត